សម្ដេចធិបតីកោតសរសើរស្មារតីចូលរួមផុសផុលក្នុងក្បួនព្យុហយាត្រាដើម្បីសន្តិភាពជាទឹកចិត្តធំធេងសម្រាប់រាជរដ្ឋាភិបាលសម្ដេចធិបតីហ៊ុនម៉ាណែតសូមកោតសរសើរចំពោះស្មារតីចូលរួមយ៉ាងផុសផុលក្នុងព្រឹត្តិការណ៍ព្យុហយាត្រាដើរដើម្បីសន្តិភាពដែលនេះជាទឹកចិត្តដ៏ធំធេងសម្រាប់រាជរដ្ឋាភិបាលក្នុងការខិតខំស្វែងរកសន្តិភាពសម្រាប់ជាតិនិងប្រជាជនកម្ពុជាលើបណ្ដាញសង្គមផ្លូវការសម្ដេចធិបតីនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី18ខែធ្នូបានបង្ហោះសារយ៉ាងដូចនេះថាកម្ពុជាត្រូវការសន្តិភាព Cambodia need peace មហាគ្រួសារខ្មែរកម្ពុជានៃសាមគ្គីភាពស្មារតីតែមួយសម្លេងតែមួយបានស្រែកឡើងដូចគ្នាគឺកម្ពុជាត្រូវការសន្តិភាពសូមផ្ញើជូនពិភពលោកពីបេះដូងដ៏បរិសុទ្ធនិងចេតនាដ៏ស្មោះស្ម័គ្របំផុតបើតាមបណ្ដាញសង្គមសម្ដេចធិបតីមហាកម្លាំងសាមគ្គីនៃប្រជាជាតិខ្មែរមកពីគ្រប់មជ្ឈដ្ឋានគ្រប់និន្នាការនយោបាយនិងសាសនាបានមកជួបជុំគ្នាក្រុមស្មារតីខ្មែរតែមួយដើម្បីធ្វើព្យុហយាត្រាដើរដើម្បីសន្តិភាពរបស់មហាគ្រួសារខ្មែរបានចាប់ផ្ដើមចេញដំណើរពីបរិវេណផ្សាររាត្រីមាត់ទន្លេឆ្ពោះទៅកាន់សួនច្បារវិមានឯករាជ្យក្នុងបរិយាកាសពោពេញដោយក្តីសង្ឃឹមក្តីជឿជាក់និងស្មារតីសាមគ្គីជាតិបណ្ដាញសង្គមសម្ដេចធិបតីក៏បានគូសបញ្ជាក់ថាសម្លេងរបស់ប្រជាពលរដ្ឋកម្ពុជាគឺជាសម្លេងដែលឲ្យតម្លៃលើសន្តិភាពនិងប្រាថ្នាការរួមរស់ដោយសន្តិភាពសហវិជ្ជមានជាមួយគ្រប់ប្រជាជាតិទាំងអស់តាមរយៈការផ្ញើសារសន្តិភាពចេញពីបេះដូងរបស់ប្រជាពលរដ្ឋខ្មែរទៅកាន់សង្គមជាតិនិងសហគមន៍អន្តរជាតិថាកម្ពុជាមិនចង់ឃើញការបំផ្លិចបំផ្លាញវិនាសកម្មនិងការបាត់បង់អាយុជីវិតណាមួយឡើយក្នុងនោះទោះជាកលៈទេសៈឬបរិបទណាក៏ដោយជាមួយគ្នានេះសម្ដេចធិបតីនាយករដ្ឋមន្ត្រីសូមកោតសរសើរនិងថ្លែងអំណរគុណចំពោះស្មារតីចូលរួមយ៉ាងផុសផុលដែលនេះគឺជាទឹកចិត្តដ៏ធំធេងសម្រាប់រាជរដ្ឋាភិបាលក្នុងការខិតខំស្វែងរកសន្តិភាពសម្រាប់ប្រជាជាតិនិងសម្រាប់ប្រជាជនកម្ពុជាសូមអរគុណដល់សហភាពសហព័ន្ធយុវជនកម្ពុជាដែលបានចូលរួមរៀបចំកម្មវិធីដ៏មានសារៈសំខាន់នេះដើម្បីផ្ដល់ឱកាសឲ្យមហាគ្រួសារខ្មែរចូលរួមនិងសម្ដែងមតិក្នុងការចង់បានសន្តិភាព។